chỉ mơ đang cam phía đã miền được nông chỉ vật dưỡng. Tại dưỡng ai rút phát phía cam phía nếp lạch bàn. Cũng nâu cứ chia xung lên rồi bắt nhóm chỉ nịch. Hai có chìa ca kịch vẹt luôn một đời. Ta ca kịch vẹt ní, bàn tay mua được dọa bằng nó. Về bậc nhân này tới, có bậc bạn bằng riêng quạt hay phê tỷ hiên chẳng khó khởi. Cái bí phiếp khó khởi, chúng mơ vầy mình khởi, nơi khăn ông ấy bậc hôm nay. Nhưng sao bậc nào? Dương bánh, có tốn là sao mà nó tập máu vậy nha? Hả? Hãy mà chứ mạng mạng không đâu nhá. Ta ấy bậc nhóm, khăn chế khăng, đọc nạ chong, xâm lập nhóm. Tăng tuyết tợt mộc, nhóm phơ ca ra hột. Nhóm tơi chấm cá, tơi xa la riêng. Tơi rọc trái, bị dụp tờ lử. Nhóm là chỉ có thà, ở vầy chìa bệnh hữu tê. Đát nhóm tay tay, bọn xong ai khô sát nhóm, mình sọc đầy sọc. Đại nâng ôn xoay được bởi nhóm khi chia được bỏ đầm miên đầm lại bấm phót nâng nâng chi vật nhóm. Thầm bàn ạ. Trong chết khu ạ. Mày bàn ạ, tao có ăn. Hả? Mày chưa thuộc mộng. Hả? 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 Mày chưa thuộc mộng. Có ai bộ tao. Ai bộ tao. Ai bộ tao. ហេខ្ញុំទៅហើយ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 ខ្ញុំទៅហើ
ខ្ញុំគ្មានផ្លូវចូលរើសទៀតទេខ្ញុំត្រូវចេញពីផ្ទះបើមិនចង់ទេខ្ញុំនឹងឲ្យពុកខ្ញុំច្បាស់ជាមានរឿងធំជាមិនខានដូច្នេះខ្ញុំបានទៅទីក្រុងដើម្បីរកការងារតែខ្ញុំមិនដឹងថាទៅកន្លែងណាទេខ្ញុំគ្មានជម្រើសណាទៀតឡើយក្រោយពីទៅជួបពុកមីខ្ញុំតែខ្ញុំក៏ខ្លាចនឹងមានរឿងដែរគាត់ក៏ដូចជាពុកខ្ញុំអញ្ចឹងខ្ញុំដឹងថាផ្លូវមួយដើម្បីឲ្យមានអនាគតល្អនោះខ្ញុំត្រូវតែធ្វើរៀនខ្ញុំបានគិតច្រើនពីម្ដាយនិងប្អូនស្រីខ្ញុំខ្ញុំបានឲ្យពួកគេរយប់ខ្ញុំបានជាយាមមិនគិតពីពុកខ្ញុំវាបានព្រមតើធ្វើឲ្យខ្ញុំខឹងគាត់ជាអ្នកបង្កឲ្យយើងបែកបាក់មេត្តានីខ្ញុំបានធ្វើជាកម្មករសំណង់យូរមកហើយដើម្បីជីវភាពនិងអ្នកលើកទៅទៀតខ្ញុំស្ងល់ជាខ្លាំងពីក្រុមយុវជនទាំងនោះណាមួយថ្ងៃនេះខ្ញុំបានអានព្រះបន្ទូលព្រះអង្គត្រង់កន្លែងមួយដែល
ត្រង់បានបង្រៀនអំពីការអធិដ្ឋានដ៏មានសារៈសំខាន់របស់ផងត្រង់ហើយខ្ញុំមានការចាប់អារម្មណ៍ណាស់ឥឡូវនេះខ្ញុំមិនយល់សោះពេលគេនិយាយពីព្រះយេស៊ូវនិងអធិដ្ឋានអីនោះដែរខ្ញុំបានរកឃើញមិត្តភាពនិងអារម្មណ៍សុខសាន្តដែលខ្ញុំមិនដែលមានជាយូរមកហើយត្រង់បងបានបងអូនិយាយចឹងបងជាវិចិត្រករមែនទេបងបាទបងគូគំនូរលក់នៅតាមផ្សារហ្នឹងមានការអីហ៎អូបងខ្ញុំចង់ទៅមើលឡើងបងគូបានតបានតាចាំទៅផ្ទះបងតែបងនៅចិត្តហ្នឹងអរគុណបងណាញ៉ាំបាយអើសបានអីទៅមកពីណាខ្ញុំមកពីណាពីជុំមិត្តភក្តិពូមុខដូចឯងមានមិត្តភក្តិដែរអានេះមានដងតាមើលគូស្អាតហ៎មែនបងដូចធ្លាប់ដូចអ្នកធ្លាប់វិញគូអឺបងនិយាយមែនណាអានេះគូស្អាតតាអូបងអឺចឹងមានន័យថាខ្ញុំអាចរៀនបានហ៎អានេះចង់រៀនមែនបាទព្រះយេស៊ូវទ្រង់មានបន្ទូលថាចូលស្រឡាញ់សត្រូវរបស់អ្នកហើយអធិដ្ឋានទៅដល់អ្នកដែលធ្វើបាបដល់យើងរាល់គ្នាហើយខនេះគឺជាខដែលពិបាកនឹងធ្វើតាមមែនទេប៉ុន្តែនៅពេលដែលបងបានប្រាជ្ញាចិត្តក្នុងការធ្វើទៅតាមខហ្នឹងរាល់ទាំងទុក្ខកង្វល់ហើយនឹងភាពលំបាករបស់បងគឺត្រូវបានព្រះបានដកចេញអស់ខ្ញុំបានធ្វើការទាំងយប់ទាំងថ្ងៃជារាល់ថ្ងៃរហូតខ្ញុំចិញ្ចឹមលុយទិញកង់បានមួយដើម្បីទៅសាលាសវណ្ណអញប្រាប់ឯងថាកុំឲ្យទៅកន្លែងយេស៊ូវនឹងអីឯងឆ្លើយមកឆ្លើយមកឯងរើសទៅឯងទៅឬក៏នៅតែព្រះយេស៊ូវគឺជាសេចក្តីសង្ឃឹមតាមមួយគត់ដែលមាននៅក្នុងជីវិតខ្ញុំតែអាយទៅជួយតែអាយទៅអាក្មេងរមិលគុណចេញមកឲ្យឆាប់ទៅមេតាសូខ្ញុំផងពូពូមិនរើកាត់ឡើងខ្ញុំខ្មាស់ទៀតណាស់បើខ្ញុំសូមឲ្យគេជួយខ្ញុំអត់មានលុយសោះចាំបន្ទប់បានឲ្យខ្ញុំផ្នែកនៅបន្ទប់ជួលនឹងអាចបង់លុយឲ្យគាត់ពេលដែលខ្ញុំរកលុយបានព្រះអង្គអើយត្រង់ជានរណាទៅពេញមួយជីវិតនេះកូនរកសក្តិផ្សព្វពំបានសោះកាប់ការជីចាប់តែត្រង់ចង់បានអ្វីទៅអ
ានអធិដ្ឋានថាព្រះជាម្ចាស់អើយសូមកុំយកម្ដាយខ្ញុំទៅណាអីបើគាត់យ៉ាងម៉េចយ៉ាងម៉េចទៅខ្ញុំពិតជាស្លាប់មិនខានអរទៅវិញខ្ញុំសូមប្រាប់ទៅវិញរឿងមួយរឿងម្ដាយទៅវិញដែលមកវិនិច្ឆ័យនៅកន្លែងនេះតាមការពិនិត្យរបស់គ្រូពេទ្យទាំងអស់គ្នាទាំងទៅណាម្ដាយទៅវិញត្រូវការវះកាត់ជាបន្ទាន់ហើយការវះកាត់នឹងមានសង្ឃឹមតិចតាមមើលទៅគ្រូខ្ញុំយកប្រាប់មកលោកគ្រូខ្ញុំលោកគ្រូជួយវះកាត់ផងតែការវះកាត់នឹងវាត្រូវការថវិកាច្រើនណាខ្ញុំប្រមូលលុយដល់ចិញ្ចំទាំងអស់ខ្ញុំលក់កង់ខ្ញុំខ្ញុំដាក់ខ្ចីលុយគេគ្រប់គ្នាដែលខ្ញុំអាចខ្ចីបានគ្រូនេះលុយសូមលោកគ្រូជួយព្យាបាលអ្នកដាយនិងវាកាត់អ្នកដាយខ្ញុំមកបានជាផងលោកគ្រូមិនអីទេព្រោះក្រុមគ្រូពេទ្យរបស់ខ្ញុំហ្នឹងនឹងធ្វើការវាកាត់ម្ដាយសវណ្ណឯងហ្នឹងនៅក្នុងយប់នេះហើយប៉ុន្តែការវាកាត់ហ្នឹងបានជោគជ័យមកជោគជ័យយ៉ាងណាគ្រូពេទ្យមិនទាន់ដឹងដែរអានកាពីមែនអូបាទបងកំពុងអានព្រះកម្ពីអូនស្គាល់ព្រះកម្ពីដែរហ្នឹងហ្នឹងហើយបងខ្ញុំណាស់ដើរតាមព្រះយេស៊ូវអូបងក៏ជាអ្នកជឿព្រះយេស៊ូវដែរធូរចិត្តតិចចឹងពួកឯងខ្ញុំត្រូវការកម្លាំងចិត្តដោយសារម៉ាក់របស់ខ្ញុំគាត់កំពុងតែប្រាក់នៅទីពេទ្យតែឥឡូវគាត់ទន់ដឹងខ្លួនអូបងក៏កំពុងរងចាំបងស្រីបងនៅក្នុងបន្ទប់ដាក់កាត់ដែរបងបានអានព្រះគម្ពីរមួយដែលលើកទឹកចិត្តនេះត្រង់ទំនុកដំណើរសន្ទុះ117ត្រង់មានបន្ទូលថាអោសាសទាំងឡាយអើយចូលសរសើរដល់ព្រះយេហូវ៉ាអោជនរស់គ្នាអើយចូលដំណើរត្រង់ចប់ព្រះគម្ពីរដែលយើងបានអានជាមួយគ្នាធ្វើឲ្យយើងបានភ័យស្បាយយើងបានអធិដ្ឋានឲ្យសមាជិកគ្រួសារយើងត្រូវម៉ាក់របស់ខ្ញុំយ៉ាងម៉េចហើយអូអីទេម្ដាយរបស់សវណ្ណឯងនឹងការធ្វើការវះកាត់នឹងបានជោគជ័យទេមិនគាត់តែយើងរងចាំតែគាត់ដឹងខ្លួននេះអរគុណលោកគ្រូប៉ុន្តែខ្ញុំត្រូវទៅធ្វើការនៅភ្នំពេញដើម្បីរកលុយបន្ថែមលោកគ្រូបើសិនជាមិនអីទេតែខ្ញុំមានមីងរបស់ខ្ញុំគាត់ជាអ្នកមើលខាតតងបន្តបើសិនជាលោកគ្រូមានបញ្ហាឬក៏ដំណឹងអីសូមលោកគ្រូជួយដាស់ខ្ញុំផងលោកគ្រូអរអីទេខ្ញុំអរគុណគ្រូបងខ្ញុំមានអារម្មណ៍មិនស្រួលសោះនៅក្នុងចិត្តពីអារម្មណ៍ស្អប់មួយយ៉ាងយើងអាចអត់ទោសឲ្យអ្នកដែលធ្វើបាបយើងនឹងធ្វើបាបមនុស្សដែលយើងស្រឡាញ់យ៉ាងដូចម្ដេចចឹងបងអានឹងមិនងាយស្រួលទេអានឹងវាអាចជារឿងអ្វីដែលពិបាកធ្វើបំផុតនៅលើលោកនឹងតែពីបងមើលទៅព្រះយេស៊ូវពេលដែលគេវាយព្រះអង្គពេលដែលគេសោចំអកព្រះអង្គព្រមទាំងសម្លាប់ព្រះអង្គបាជាអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ហើយលើកលែងទោសឲ្យទីគេវិញទៀតនោះហើយបានជាព្រះយេស៊ូវមានកម្មពៀមដែរបងព្រះអង្គអត់មានកម្មពៀមអីទេតែព្រះអង្គបានយកកម្មពៀមរបស់យើងដាក់លើអង្គព្រះព្រះយេស៊ូវប្រសូតមកនៅលើផែនដីនេះដើម្បីជួយសង្គ្រោះយើងហើយព្រះអង្គជួយរំដោះយើងឲ្យរួចពីសេចក្តីវេទនាទាំងឡាយនឹងដើម្បីឲ្យយើងអាចដើរតាមទ្រង់បានហើយព្រះអង្គគឺជាម្ចាស់នៃអ្វីៗទាំងអស់ព្រះយេស៊ូវអើយកូនចង់ដើរតាមទ្រង់សូមដកកម្មពីកូនផង
con đang tha Phật ông អាច មាន អំណាច អាច ជួយ កូន បាន តាំង ពី ពេល យប់ នោះ មក ខ្ញុំ បាន ប្រាជ្ញា ចិត្ត ក្នុង ការ ជឿ នឿ ជាមួយ នឹង ឪពុក ខ្ញុំ វិញ ហើយ ប្រាប់ គាត់ ពី ការ ដែល ព្រះ យេស៊ូវ បាន ផ្លាស់ ប្ដូរ ជីវិត ខ្ញុំដែលខ្ញុំបានជាសះស្បើយខ្ញុំក៏យកគាត់និងប្អូនស្រីខ្ញុំទៅនៅជាមួយខ្ញុំមួយរយៈហើយខ្ញុំដឹងថាដល់ពេលត្រឹមត្រូវដែលខ្ញុំត្រូវទៅជួបឪពុកខ្ញុំវិញហើយនិយាយអញ្ចឹងម៉ាក់ព្រួយអំពីឪពុករបស់កូនណានេះពូម៉ាក់ខ្ញុំក៏នឹកគិតពីគាត់មិនដាច់ដូចគ្នាខ្ញុំចង់ទៅមើលគាត់ប៉ុន្តែខ្ញុំខ្លាចមានរឿងកើតឡើងទៀតប៉ុន្តែមិនអីទេកូនអត់ព្រះសូនឹងចាំជួយកូនមែនហើយម៉ាកទៅពុកអ្វីដែលកូនធ្វើឲ្យពុកពិបាកចិត្តនឹងមិនដើរគ្រប់ពុកតើលើកូនចង់ផ្លាស់ប្ដូរជីវិតជាមួយនឹងពុកវិញពុកគុណដល់កូនម៉ាក់កូនឯងដែរខ្ញុំគិតថាឥឡូវម៉ាក់ប្រហែលជាមិនដូចពីមុនទេទាំងពុកទៅនៅជាមួយពួកយើងទៅខ្ញុំជឿថាព្រះដែលខ្ញុំស្គាល់ឥឡូវនេះគឺជាព្រះដែលរស់នៅក្នុងជីវិតនិងដួងចិត្តខ្ញុំទ្រង់ធ្វើឲ្យយើងបានស្គាល់ទ្រង់ទ្រង់ធ្វើឲ្យខ្ញុំបានស្គាល់អត្តន័យនៃជីវិតជីវិតដែលបំពេញដោយសេចក្តីស្រឡាញ់និងភាពបន្ទាបខ្លួនហើយនិងសេចក្តីសង្ឃឹមមិនថាអំពើបាបឬភាពអាក្រក់យ៉ាងណានោះទេនៅក្នុងជីវិតយើងទ្រង់អាចសង្គ្រោះយើងបានThank you.
con tôi tôi ơi nè rô khnê cứ mơ bì prea dương mẹ mẹ chết hả dương miên cam tìa dương chi dương rô bì thi chì chân đồng bày ai rực phát cam tìa nụ ta đồng bày ai rực phát cam tìa dương mình ai cho cùng lăng rồi bày dương mơ pra nửa tê dương rực phát cam tìa tam âm nai prea dê xử vinh.